បាទសូមគោរពជំរាបសួរទៅកាន់ប្រូនរបស់គ្នាយើងវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like Cage ម្ដងត្រីគឺនៅក្នុងហ្គេមខ្មែររបស់យើងអ្នកទាំងអស់គ្នាថ្ងៃអូខេគឺវគ្គនេះគឺយើងនឹងលេងហ្គេមហ្នឹងហើយបើសិនជាមានវគ្គក្រោយខ្ញុំនឹងលេងហ្គេមផ្សេងៗទៀតអ្នកទាំងអស់គ្នាអាចខមមិនខាងក្រោមបានហ្នឹងហើយតោះអូខេឥឡូវយើងចូលតួអ្នកទាំងអស់គ្នាអីចាកាភ្លើងយកកាភ្លើងសិនទៅបាទកាភ្លើងប្រូហ្នឹងហើយបាត់ខ្ញុំមួយរយៈអ្នកទាំងអស់គ្នានឹងអាចស្ដាយមែនទេដោយសារតែ level អត់បានលេងទេអ្នកទាំងអស់គ្នាចឹង level ពេកបាទត្បល់ពេកប្រូប្រូអឺផ្លេចមើលអ្នកនរអ្នកឡើយតែនិយាយបាទហក់មកលើវិញមកបាទអូខេបានក្បិតតាំងតោមួយបាទដល់កាប់គេបាទនេះអឺតបយកហើយអឺធ្លាក់កិនភ្លើងបាទអស់ឈាមស្រួលមួយអត់អីអូខេអានេះហក់អាកុំហក់យើងមកលើវិញយើងមកលើវិញអូខេអសូរចំណេញលេងចាប់ផ្ដើមលេងគឺរីខតតែម្ដងបាទអញ្ចឹងខ្ញុំមកដល់កន្លែងធ្វើការវិញអ្នកនរអ្នកនឹងហើយហើយដល់ពេលមកដល់យើងគាត់ថាខ្ញុំមានពេលប្រហែលជាអាចនឹងចេញមួយថ្ងៃកុំអត់អ្នកទាំងអស់គ្នាធុញអញ្ចឹងហ្នឹងហើយអូខេចាត់ការប្រូចាត់ការអូខេយ៉ាលោមលើនៅក្នុងវីដេអូនេះខ្ញុំសូមណែនាំអំពីរបៀបនៃការរកប្រាក់នៅក្នុងកម្មវិធីថ្នោតខ្មែរគឺជាកម្មវិធីខ្មែរដែលអាចរកប្រាក់បានពិតអ្នកទាំងអស់គ្នាធ្វើការមើលបាននៅក្នុង discussion គឺមាន3វីដេអូតាក់ទងទៅនឹងការបង្កើត account ថ្នោតខ្មែរនិងការដកលុយនិងការនិយាយទៅគឺការបង្ហាញជូនភ្លាមអ្នកទាំងអស់គ្នាគឺកម្មវិធីមួយនេះគឺតម្រូវឲ្យអ្នកទាំងអស់គ្នាធ្វើការអានព័ត៌មានហើយនៅវីដេអូផ្សេងផងដែរហើយលុយដែលខ្ញុំទទួលបានគឺជា15ថ្ងៃជាងដូចជា15 16ថ្ងៃខ្ញុំរកបាន76ដុល្លារអ្នកទាំងអស់នេះអាចធ្វើការមើលបាននៅក្នុង discussion ក្នុងវីដេអូហ្នឹងមើលលើទៀតមកហ្នឹងជីចាំចង់យកអាយ៉ាយ៉ាមើលលើទៀតខ្ញុំមកខំច្រឡំមកលើមកខំទៀតជីមិនចេះបើចាំលើតបាល់រហូតមកអូខេអាយ៉ាអូខេប្រូមកទៀតប្រូទីងងាប់បរហើយជិះសាំហីបើឡើងលើវិញមកលើទៀតលើនេះមានអីទេមានតែកភ្លើងមកឡើងលើនេះវិញតាមពិតហ្គេមនេះគឺអាប់ដេតអ្នកនរគ្នាប៉ុន្តែខ្ញុំអត់ទាន់អាប់ដេតយ៉ាប់មែនទេអ៊ីនធឺណិតខ្ញុំអាយ៉ាឆ្មាកដាភ្លើងទៅមិញសាំហ្មងបាទអ៊ីនធឺណិតខ្ញុំសោយដល់ពេលចឹងអត់ទាន់បានអាប់ដេតអញ្ចឹងប្រហែលជាលេងជាមួយអ្នកដែលអត់ទាន់អាប់ដេតដូចគ្នាអឺភ្លើងតែដែរអ្នកទាំងអស់គ្នាខ្ញុំបាក់រំលងអាភ្លើងនឹងមែនទេដល់កហ្មងហើយបើអ្នកមកថ្មីមិនទាន់បានចុចប៊ូតុង Subscribe ទេកុំភ្លេចចុចឲ្យដាក់រូបកណ្ដឹងហ្មងហ្នឹងហើយដើម្បីទទួលបាននៅវីដេអូខ្ញុំប្រចាំថ្ងៃអញ្ចឹងស្មារភ្លើងទៀតឡើងលើឡើងមកប្រូមកណាអីគេវៃអូខេបានកភ្លើងហើយដូចចង់និយាយហើយវៃសាំហ្មងអូខេហក់អូកន្លែងណាបានហ្នឹងវិញចំគប់ហ្នឹងងប់ទៀតឡើយអានេះមានគប់ឯលក្ខណៈអូខេអូខេសួរមកខាងនេះវិញមកលើវិញមកនេះវិញណងរួកាដែរអឺបោះយោវាជិតបកៅអញ្ចឹងវាសុំអាវុធទេបាទប្រូសុំអាវុធអីងាប់ទៀតហើយខ្ញុំអីសាមមកវិញ
ចំអាយ៉ាអីអឺអញ្ចឹងមកទៅអូខេយើងឈ្នះហើយបងប្អូនតាមពិតទៅមិញដោយសារតែឈាមយើងមានច្រើនដល់ពេលអញ្ចឹងគេចាញ់អាត្រង់យើងមានឈាមច្រើនឥឡូវយើងមានការជួយជំនះហើយតោះទៅមកវគ្គទៀតអូខេខ្ញុំលេងភីច្រើនខ្ញុំលេងលេងបងប្អូនខ្ញុំលេងដល់ពេលអញ្ចឹងលេងអត់សូវប៉ាកែហើយមើលទៅអ្នកនរដឹងហើយនឹងហើយខ្ញុំអត់សូវមានពេលតែលេងតែខ្ញុំមកដល់ផ្ទះគឺអត់សូវបានធ្វើវីដេអូទៀតដល់ផ្ទះអ៊ីនធឺណិតក៏សោយដែរអ្នកនរអញ្ចឹងពិបាកខ្លាំងមែនទែនពិបាកមកមិនលេងសោយទេបើមិនជាខ្ញុំបានមកដល់កន្លែងធ្វើការវិញអ៊ីនធឺណិតដើរវាក្រន់បើយើងអាចលេងហ្គេមបៃថោរ៉ូយ៉ាល់សិសេអញ្ចឹងបានអញ្ចឹងអ្នកនរនេះអាចខមមិននៅខាងក្រោមបានហ្នឹងហើយហើយកុំតន់អាផ្លេចខ្ញុំបានហ្នឹងហើយខ្ញុំនឹងចាប់ដើមលេងអូខេអមុកទៅណងអានេះខ្ញុំអត់ពិបាកហក់ហ្នឹងតោះនេះខ្ញុំគិតថាពិបាកហក់មែនទែនណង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 ត្រូវទេប្រូចំអានេះត្រូវប្រហែលព្រួយអត់ចង់ងាប់ទេអឺចំនេះក៏រាជឯងស្អីខ្លាំងម្ល៉េះអឺអឺប្រូអឺអាវាធ្ងន់កតែហ្មងបាទអីអីម្នេះវិញបាទតាំងតោបាទតាំងតោអូខេយកកភ្លើងមួយមកអានេះក៏ភ្លើងលក្ខណៈព្រួយដល់នេះស្អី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 កុំខ្លាំងបាទខ្លាំងទុកមួយខ្ញុំរួចទេអឺឆប់និយាយមកបាទអឺកាមអកាដកាដមើលសុបួរទេអ្នកនរនេះគេទៅនៅលើអស់ហើយជិះលឿនលឿនតិចទៀតអើយចាញ់បាត់ហើយឈប់ញ៉ៃមកអ្នកនរនេះគេឈ្នះបាត់ហើយស្អីគេកំហឹងអង្គលីមីអាយ៉ាឈ្មោះលុយតំណងទៀតហ្នឹងឥឡូវយើងលេងសាថ្មីបាទលេងទៀតបាទអ្នកនរនេះចេះតែលេងចាញ់រហូតបាទនឹងតោះស្អីខ្លះបាទឈ្មោះគឺសិទ្ធិខ្មែរយើងលេងហ្នឹងអ្នកនរនេះប៉ះចំតែខ្មែរយើងអានេះយើងគឺថាដល់កន្លែង map នេះដែរហ្នឹងហើយឥឡូវយើងរងចាំតិចសិនទៅអូខេតោះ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 ដល់ដល់វគ្គយើងដាក់វាក់ដាក់វាក់យើងហីប្រូតោះចាននេះមិញអូអឺអីហ៎អានេះចាំបាញ់មកវិញអូប្រូប្រូអាយចាំបាញ់មកប្រូមិនមែនទូអាកាសឲ្យខ្ញុំខ្លះហីប្រូអីចាំបាញ់មែនប្រូអាយ៉ាចាំបាញ់មែនហ្នឹងណាមែនតើអន់ណៃប្រូស្អីស្អីអឺចាញ់ទៀតបងអើយអឺអើយសាំបងចាញ់ទៀតហើយប្រូអីចាំមើលប្រូឯងចាំមើលប្រូឯងអីយ៉ា
ែមើលវាក្រោយបងឯងកាន់កាន់តិចអស់ដល់អើយដល់កហ្មងអូខេឥឡូវយើងចាំមើលសិនណាបាទមើលតែលទ្ធផលយើងនេះចាញ់រហូតដល់នេះអាយ៉ាអាយ៉ាដាក់គ្នាឥឡូវយើងរងចាំអត់កើតទេតោះតមសាទៀតប្រយុទ្ធតែមិញមុននឹងបានឈ្នះម្ដងដែរហ្នឹងហើយជូមែនតើអស្មារតីប្រហែលជាយើងមើលម៉ោងសិនម៉ោង9ហ្នឹងតោះនេះចិត្ត10ហ៎ប៉ះ4នាទីទៀតអញ្ចឹងប្រហែលជាអត់សូវមានអ្នកលេងទេតាមើលអត់សូវមានអ្នកលេងទេតែយើងរងចាំសិនអូខេមកហ្នឹងហើយមកហ៎ភាសាខ្មែរចុងដាក់ឈ្មោះអញ្ចឹងមកហើយអូខេក្ក្លែងនៅចិត្តយើងអត់អីនៅខាងនេះ2ខាងនោះ1អូខេម្នេះមកចឹងនេះមានដបងឆក់ទៀតណាបងនេះមិនលំលំទេបាទអឺផ្លិចមើលអឺអឺជន់ពេគេបងសាំណាស់ហាសាំដែរសាំលេះសាំលេះអីអឺចប់បដហើយក្របបែកអីតើណាណាមានតែហ្នឹងហ្នឹងទៀតអឺយោឡូតអាមកយកអីនេះទៅមុខសិនអីយ៉ាតាមលើសិនអីតោះនេះដុនថ្មហើយមិនខ្ញុំសាក់យកសិនចំតាណាបាទកន្លែងនេះមានកលឹកយន់ទៀតអំបោះគឺថាអំបោះគេបាញ់ខ្លាំងហ្នឹងអឺចំជ័យមកអស់អស់មានអីទៀតអូអានេះចំហើយខ្ញុំចូលដែរខ្ញុំចូលអានេះអត់បានចាវិសាមហ៎ចាប់ហើយចាប់ហើយឯងយកកភ្លើងអត់បានមិញអាដាក់រើហើយដាក់រើដាក់រើឯងទៅដែររិចនៅនឹងបដហើយស្អីហ៎អឺយ៉ាងឡើងបាទហ្នឹងហើយវីដេអូនេះមានតែប៉ុណ្្នឹងហ្នឹងឯងអូខេសូមគោរពនឹងជំរាបលាមានតែប៉ុណ្្នឹងទេហ្នឹងឯង